លោកខុងសេរីអភិបាលរាជធានីភ្នំពេញនៅថ្ងៃទី12ខែកក្កដាឆ្នាំ2021បានចេញសេចក្តីសម្រេចស្តីពីការបើកដំណើរការឡើងវិញចំពោះផ្សារបឹងកេងកងមានទីតាំងស្ថិតនៅក្នុងសង្កាត់បឹងកេងកងទី1ខណ្ឌបឹងកេងកងនេះបើតាមសេចក្តីសម្រេចដែលបានបញ្ជាក់យ៉ាងដូចនេះថាត្រូវបានអនុញ្ញាតឲ្យបើកដំណើរការឡើងវិញចំពោះផ្សារបឹងកេងកងមានទីតាំងស្ថិតនៅក្នុងសង្កាត់បឹងកេងកងទី1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញ កិច្ចចាប់ពីម៉ោង0នាថ្ងៃទី13ខែកក្កដាឆ្នាំ2021តទៅបន្តពីបានអនុវត្តវិធានការនិងពិនិត្យលើស្ថានភាពជាក់ស្ដែងបើទោះបីជាអនុញ្ញាតឲ្យបើកដំណើរការឡើងវិញក៏ពិតមែនប៉ុន្តែរដ្ឋបាលរាជធានីភ្នំពេញបានកំណត់ឲ្យអាជីវករសន្តិសុខបុគ្គលិកកម្មករនិងអ្នកពាក់ព័ន្ធទាំងឡាយត្រូវអញ្ជើញទៅយកសំណាក់វិភាករងមេរោគកូវីដ19លើកទី2តាមការកំណត់របស់មន្ត្រីមានសមត្ថកិច្ចនិងត្រូវបង្ហាញលទ្ធផលតែអវិជ្ជមានដើម្បីបញ
ជំរាបថាផ្សារបឹងកេងកងត្រូវបានអាជ្ញាធរសម្រេចបិទគប់ជាបណ្ដោះអាសន្នជាលើកទី2កាលពីពេលកន្លងទៅថ្មីៗនេះបន្ទាប់ពីរកឃើញមានអាជីវករវិជ្ជមានជំងឺ COVID-19 ជាបន្តបន្ទាប់កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើពីអាហារ